សួស្តី fan fan ជាដូនមួយទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីការមកកាន់ channel របស់ admin នៅថ្ងៃនេះ admin នឹងមកសម្ដែងរឿង Fireworks of My Heart ភាគទី11ដែលជាភាគបន្តតាមមុននឹងចូលដល់សាច់រឿង admin សូមឲ្យបងប្អូនទាំងអស់គ្នាកុំភ្លេចចុច subscribe channel របស់ admin អ្នកមួយផងណាតើអញ្ចឹងកុំឲ្យខាតពេលយូរទៅទស្សនាជាមួយ admin ទាំងអស់គ្នាGansberg, a real German premium beer.ចូលមកកាន់សាច់រឿងរបស់យើងវិញកាលពីនៅភាគមុនយើងច្បាស់ជាបានដឹងដូចមកហើយថាតុងយានគេបានរត់ទៅតាមស៊ីឈិនដើម្បីបកស្រាយប្រាប់នាងពីអារម្មណ៍របស់គេប៉ុន្តែនៅពេលដែលគេឃើញយានឈិននៅទីហ្នឹងគេមិនហ៊ានចូលទៅជិតស៊ីឈិននោះទេមានតែបណ្ដោយឲ្យនាងទៅតែប៉ុណ្ណោះលុះក្រោយពេលដែលពួកគេចេញផុតតុងយានក៏បាននឹកសម័យនៅពេលដែលគេរៀននៅវិទ្យាល័យគឺកាលនោះគេបាននាំស៊ីឈិនទៅដើរលេងតែក៏ត្រូវយានឈិនទៅតាមនាងឲ្យត្រឡប់ទៅផ្ទះវិញពេលនោះតុងយានគេគិតថាយានឈិនគឺជាសង្សាររបស់ស៊ីឈិនទៀតផងតែស៊ីឈិនបានប្រាប់ថាគាត់គឺជាបងប្រុសរបស់ខ្ញុំតើបន្ទាប់មកយានឈិនគេក៏បានឲ្យស៊ីឈិនត្រឡប់ទៅតែតែក៏ត្រូវសុងយាននឹងហាមមិនឲ្យទៅនោះទេទៅបណ្ដាលឲ្យយានឈិនគេមិនអាចទ្រាំនឹងកំហឹងបានគេក៏ដាល់សុងយានមួយដៃតែម្ដងទៅគុំតាបានអ្នកនៅទីនឹងខាត់ណាកុំអីពួកគេទាំងពីរវាយគ្នាពេញនឹងឥឡូវហើយយានឈិនក៏បានសួរស៊ីឈិនថាតើរវាងបងនឹងអាម្នាក់នោះឯងជ្រើសរើសយកអ្នកណានៅពេលលើអញ្ចឹងស៊ីឈិននាងក៏បានដើរទៅខាងសុងយានជាហេតុធ្វើឲ្យសុងយានគេពិតជាមានដំណូតខ្លាំងមែនតើតែតាមពិតទៅស៊ីឈិននាងគ្រាន់តែមកលាសុងយានត្រឡប់ទៅវិញតែប៉ុណ្ណោះក្រោយពីនិយាយរួចហើយនាងក៏ត្រឡប់ទៅវិញជាមួយនឹងយានឈិនផងដែរក្រោយពីអ្នកឃើញរឿងហ្នឹងហើយនោះសុងយានគេពិតជាស្អប់ខ្លួនឯងខ្លាំងណាស់ដែលកាលហ្នឹងគេអត់ចេះប្រចាំណាគិតតែតាំងខ្លួនជាក្មេងទំនើងអីចឹងទៅហើយមួយថ្ងៃមួយថ្ងៃគាត់ទៅពីជក់បារីទៀតទៅធ្វើឲ្យគ្រួសាររបស់ស៊ីឈិនមិនពេញចិត្តគេដូចនេះត្រឡប់ទៅមើលខាងស៊ីឈិនវិញពេលនេះនាងសវឹងគេលក់បាត់ទៅហើយអ៊ីសែលក៏បានសួរយានឈិនថាតើឯងកំពុងតែទៅណាហ្នឹងយានឈិនក៏ប្រាប់ថាខ្ញុំចង់នាំនាងត្រឡប់ទៅផ្ទះម៉ាក់វិញប៉ុន្តែអ៊ីសែលគេមិនឲ្យយានឈិននាំនាងទៅកាន់ផ្ទះនោះទេព្រោះនាងកំពុងតែសវឹងស្នាចឹងមិនគួរឲ្យនាងទៅផ្ទះនោះឡើយណាមួយនាងផឹកស្រាច្រើនបែបនេះព្រោះតែនាងមិនសប្បាយចិត្តតែប៉ុណ្ណោះចឹងក្នុងនាមជាបងប្រុសឯងគួរតែយកចិត្តប្អូនបន្តិចទៅនៅពេលលើអ៊ីសែលនិយាយចឹងយានឈិនក៏តបវិញថាមិនអីនោះទេស្មានណាហាម៉ាក់ប៉ាគាត់គេងលក់អស់ទៅហើយចឹងគ្មានអ្នកណាដឹងថានាងសវឹងស្នាទេពេលមកដល់ហើយនោះយានឈិនក៏បានយកស៊ីឈិនមកកាន់បន្ទប់ថែមទាំងរៀបចំឲ្យនាងគេងឲ្យស្រួលបួលអីចឹងទៅបន្ទាប់ពីរៀបចំរួចហើយគេក៏បានចាក់ចេញទៅវិញប៉ុន្តែពេលដែលគេឃើញសភាពរបស់ប្អូនស្រីគេបែបហ្នឹងគេក៏នឹកឃើញរឿងការដែលនៅតូចផងដែរគឺកាលនោះគេនឹងស៊ីឈិនណាប៉ិតជាស្រឡាញ់គ្នាខ្លាំងណាសូម្បីតែរយោប៉ាស៊ីឈិននាងតែងតែមកសុំគេងជាមួយនឹងយានឈិនព្រោះនាងអត់ហ៊ានគេងម្នាក់ឯងនោះទេហើយគេតែងតែបំពេនាងអីចឹងណាលុះក្រោយពេលដែលស៊ីឈិនដឹងក្តីនាងក៏ចាប់ផ្ដើមមានស្នេហាជាមួយសុងយានហើយការប៉ិតទៅអសរដែលសុងយានបានលុចសរសេរនៅជាប់កញ្ចក់បង្អួចហ្នឹងគឺយានឈិនជាអ្នកលួចលុបនឹងឯងព្រោះគេអត់ចង់ឲ្យស៊ីឈិនឃើញហ៎ដោយសារតែយានឈិនលុបនឹងឯងទៅបានជាធ្វើឲ្យពួកគេមានការយល់ច្រឡំជាមួយគ្នានៅកាលនោះដោយស៊ីឈិនហ្នឹងក៏ថាសុងយានគេមិនតស៊ូនៅក្នុងតំណែងតំណងជាមួយនាងឯខាងសុងយានវិញគេក៏គិតថាស៊ីឈិនហ្នឹងជាមនុស្សចិត្តដាច់អត់បកស្រាយច្បាស់អីចឹងទៅក្រោយពីគិតរឿងហ្នឹងរួចហើយយានឈិនក៏មានអារម្មណ៍ថាខុសចំពោះប្អូនស្រីគេដូចគ្នាបកតើមើលសុងយានជាបន្តវិញនៅយប់នេះហាគេគេមិនលក់នោះឡើយគេនឹកគ្រប់យ៉ាងដែលស៊ីឈិនបាននិយាយជាមួយគេអមាញ់មិញជាហេតុធ្វើឲ្យគេពិតជាឈឺចាប់ខ្លាំងណាគេត្រូវតែសម្រេចចិត្តបកស្រាយរឿងនេះឲ្យកាន់តែច្បាស់គេមិនចង់ឲ្យស៊ីឈិនមានការយល់ច្រឡំនោះទេលុះព្រឹកឡើងសុងយានគេក៏ប្រញាប់ទៅរកស៊ីឈិនតែក៏ទៅចៃមែវនឹងហាមគេឲ្យទៅណាឯងក្រែងគេនិយាយថាស្អប់នាងអត់ចង់ឃើញនាងឯងចាំមិនក៏លើនឹងចង់ទៅរកនាងទៅវិញសុងយានក៏ប្រាប់ថាបើគេមិនទៅរកស៊ីឈិនទេនាងច្បាស់ជាលែងមករកគេជារៀងរហូតអញ្ចឹងគេមិនអាចគ្មាននាងបាននោះទេបើសិនជានាងនៅទីនេះហើយគេគួរតែថែរក្សានាងល្អជាងនិយាយរួចគេក៏ដើរចេញតែម្ដងទៅជួនជាពេលហ្នឹងពូមីងរបស់សុងយានក៏បានមកដល់ចៃមែវក៏បានប្រាប់ពួកគាត់ថាបងប្រុសហាក៏ប៉ុន្តែចង់ទៅរកស៊ីឈិនហើយម៉ាក់ប៉ាជួយគាត់គាត់បន្តិចមើលនៅពេលលើអញ្ចឹងពួកគាត់មិននិយាយអ្វីទេហើយម៉ាក់របស់ចៃមែវហ្នឹងគាត់ក៏ដេញឲ្យចៃមែវទៅញ៉ាំអាហារពេលព្រឹកទៅទុកឲ្យប៉ារប
ស់នាងនឹងនិយាយគ្នាជាមួយសុងយានចោនៅពេលពួកគេចូលទៅក្នុងអស់ពូរបស់សុងយានគាត់ក៏និយាយទៅកាន់សុងយានថាពូដឹងថាឯងជាមនុស្សបែបម៉េចឯងមិនខុសពីប៉ារបស់ឯងនោះទេមកដឹងតែចិត្តតន់ចាប់តាំងពីប៉ារបស់ឯងស្លាប់ទៅពូបានតែយកឯងមកចិញ្ចឹមពូទុកឯងដូចជាកូនរបស់ពូអញ្ចឹងក្នុងរឿងស្នេហាពូដឹងថាពូមិនអាចហាមឃាត់ចិត្តរបស់ឯងបាននោះទេបើសិនជាឯងចង់ទៅរកនាងមែននោះពូអនុញ្ញាតឲ្យឯងទៅចោតែពូចង់ប្រាប់ថាគឺតែម្ដងនេះឯណាមានលើកទី2ជាដាច់ខាតពូមិនចង់ឲ្យឯងខ្លាចជាមនុស្សអន់ត្រូវគេមើងងាយដោយការពីមុនទៀតឡើយនិយាយរួចគាត់ក៏ដើរចូលទៅក្នុងបាត់ទៅដោយទុកឲ្យសុងយាននៅគិតពិចារណាម្នាក់ឯងនឹងចោកាត់ទៅមើលស៊ីឈិនវិញពេលនេះនាងភ្ញាក់ពីគេងហើយតែក្បាលរបស់នាងពិតជាឈឺខ្លាំងមែនតើរៀននឹងសុងយានក៏បានខំមកស៊ីឈិនឃើញអញ្ចឹងនាងក៏លើកលែងរបស់គេដូចធម្មតាសុងយានបានសួរថាតើនាងក្រោកហើយមែនទេហើយនាងនៅឯណាពេលនេះស៊ីឈិនក៏ប្រាប់ថាខ្ញុំក្រោកហើយខ្ញុំកំពុងទៅនៅផ្ទះពេលលើអញ្ចឹងសុងយានគេមានបំណងចង់ទៅរកស៊ីឈិនតែនាងក៏ប្រាប់គេវិញថានាងកំពុងនៅផ្ទះប៉ាម៉ាក់ហ្នឹងសុងយានលើហើយគេក៏មិនដឹងធ្វើម៉េចដែរតែស៊ីឈិនក៏ប្រាប់គេវិញថាលោកចាំនៅទីហ្នឹងសិនទៅតិចទៀតណាខ្ញុំនឹងត្រឡប់ទៅវិញជាមិនខានហើយសុងយានគេក៏អូខេដូចគ្នាក្រោយពីនិយាយគ្នារួចហើយពួកគេក៏ចុចបិទតែម្ដងទៅឯស៊ីឈិនវិញនាងក៏លបលបចេញទៅក្រៅមិនអោយអ្នកផ្ទះរបស់នាងដឹងនោះទេមិនយូរប៉ុន្មានស៊ីឈិននាងក៏ត្រឡប់មកខុនដូរបស់នាងវិញនៅពេលមកដល់សន្តិសុខក៏ប្រាប់ថាមានបារោះម្នាក់បានមករកនាងគេឈរចាំនាងជាយូរមកហើយហើយបារោះម្នាក់ហ្នឹងគឺជាសុងយានហ្នឹងឯងស៊ីឈិនបានដើរមកសុំទោសសុងយានដែលឲ្យគេរងចាំយូរអីចឹងណាតែសុងយានក៏សួរស៊ីឈិនវិញថាតើនាងញ៉ាំអីហើយនៅស៊ីឈិនក៏ប្រាប់ថាអត់ទាន់ញ៉ាំនោះទេសុងយានក៏សួរទៀតថាតើនាងចង់ញ៉ាំអីត្រូវការឲ្យខ្ញុំកម្មងអីអត់ប៉ុន្តែស៊ីឈិននាងក៏ប្រាប់ថាខ្ញុំចង់ញ៉ាំបបរហើយនៅក្នុងផ្ទះក៏មានកោដែរយើងអាចទៅដាំវាញ៉ាំបាននៅពេលលើអញ្ចឹងសុងយានក៏បានយកព្រមហើយពួកគេក៏ដើរឡើងទៅបន្ទប់តែម្ដងទៅកំពុងត្រាប់វាគៀនស្បើឆ្លះរវាន់យារថយន្តថ្មីបុនខែដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឆ្លះរវាន់លុយដុល្លារសុទ្ធនិងត្រាប់វាគៀនស្បើជាច្រើនរង្វាន់ទៀត Carlsberg A real German premium beer ពិសារដោយការទទួលខុសត្រូវតែម្ដងហើយនោះស៊ីឈិនក៏យកអង្ករមកឲ្យសុងយានគេក៏បានសួរនាងថានាងអត់ដែរដាំបាយផងមិនក៏មានអង្ករអញ្ចឹងស៊ីឈិនក៏ប្រាប់ថាខ្ញុំបានវាមកពីមន្ទីរពេទ្យហ្នឹងឯងហើយក្រោយមកសុងយានគេក៏ដាក់ដាំបបរឲ្យស៊ីឈិនញ៉ាំផងដែរកំឡុងពេលកំពុងតែដាំពួកគេក៏និយាយគ្នាលេងពីនេះពីនោះដោយសួរគ្នាពីរឿងធ្វើការនិងការហូបចុកផងដែរស៊ីឈិនបានប្រាប់ថានាងតែងតែញ៉ាំបាយនៅមន្ទីរពេទ្យហើយពេលខ្លះហ្នឹងក៏កំងយកមកញ៉ាំអីចឹងទៅទោះបីជាវាអត់សូវឆ្ងាញ់ក៏ពិតមែនតែចេះតែញ៉ាំញ៉ាំឲ្យទៅរស់ទៅហើយនាងក៏សួរសុងយានវិញថាចុះចំណែកលោកតើលោកញ៉ាំបាយនៅអង្គភាពមែនទេសុងយានក៏ប្រាប់ថាត្រូវហើយខ្ញុំញ៉ាំបាយជាមួយនឹងក្រុមរបស់ខ្ញុំពេលថ្ងៃឈប់សម្រាកខ្ញុំទៅញ៉ាំបាយនៅផ្ទះដូចធម្មតាពេលកំពុងតែនិយាយគ្នាហ្នឹងក៏សាប់តែបបរហ្នឹងវាក៏បានពោហើយពួកគេទាំងពីរក៏អោនទៅមើលជាមួយគ្នាជាហេតុធ្វើឲ្យកែវភ្នែករបស់ពួកគេក៏ប៉ះគ្នាផងដែរឆ្លៀតពេលហ្នឹងសុងយានគេក៏បានសួរស៊ីឈិនថាតើការប្រយុទ្ធមិននាងចាំអ្វីដែលនាងបាននិយាយមកកាន់ខ្ញុំអត់ស៊ីឈិនក៏ប្រាប់ថាចាំខ្លះអត់ខ្លះហើយសុងយានក៏បន្តទៀតថាចុះនាងមានចាំអ្វីដែលនាងបាននិយាយទេនាងបានប្រាប់ថានាងមករកខ្ញុំទៀតហើយតានាងនៅចាំអត់ស៊ីឈិនក៏ងក់ក្បាលហើយសុងយានក៏សួរទៀតថាចឹងពេលនេះតានាងនឹងនិយាយពាក្យនឹងទៀតដែរឬទេប៉ុន្តែស៊ីឈិនក៏ប្រាប់ថាខ្ញុំមិនដឹងនោះទេតែលើស៊ីឈិននិយាយដូចហ្នឹងសុងយានក៏សួរស៊ីឈិនមួយសំណួរថាបើសិនជាខ្ញុំចង់វល់ត្រឡប់មករកនាងវិញតានាងនៅរងចាំខ្ញុំហ៎ត្រង់តែលើចឹងភ្លាមស៊ីឈិនពិតជាភ្ញាក់ផ្អើលយ៉ាងខ្លាំងនាងពិតជាពិបាកឆ្លើយសំណួររបស់សុងយានខ្លាំងណានាងក៏ប្រាប់សុងយានថាខ្ញុំមិនដឹងនោះទេខ្ញុំមិនដឹងថាគួរប្រឈមមុខបែបណាជាមួយលោកហើយប្រឈមមុខបែបណាជា
មួយនឹងគ្រួសាររបស់ខ្ញុំនោះឡើយតែសុងយានក៏ប្រាប់ទៅវិញថាខ្ញុំដឹងថានាងខ្លាចតែខ្ញុំគ្រាន់តែចង់ប្រាប់នាងថាបើសិនជានាងនៅតែរងចាំខ្ញុំខ្ញុំនឹងខិតខំមកអស់ពីសមត្ថភាពដើម្បីរស់នៅជាមួយនាងខ្ញុំមិនខ្លាចភាពលំបាកនោះទេខ្ញុំអាចស៊ូទ្រាំបានខ្ញុំហ៊ានធានាថាខ្ញុំនឹងល្អជាមួយនាងខ្ញុំមិនធ្វើឲ្យនាងឈឺចាប់ឡើយខ្ញុំមិនក្បត់នាងហើយនឹងធ្វើឲ្យនាងញញឹមរាល់ថ្ងៃតែខ្ញុំមិនហ៊ានធានាថានឹងមានអ្វីគ្រប់យ៉ាងដើម្បីបំពេញតម្រូវការរបស់នាងនឹងធ្វើឲ្យគ្រួសាររបស់នាងពេញចិត្តខ្ញុំឡើយខ្ញុំដឹងថាវាពិតជាពិបាកសម្រាប់នាងបើសិនជាពួកយើងនៅជាមួយគ្នានាងច្បាស់ជារងទុកជាមិនខានប៉ុន្តែបើសិនជានាងគ្មានចម្រើសទេនោះពួកយើងទាំងពីរគួរតែឈប់ជួបគ្នាទៀតហើយនាងឈប់ចូលមកក្នុងជីវិតរបស់ខ្ញុំទៀតទៅកុំឲ្យឃើញគ្នាហើយក៏កុំឲ្យជួបមុខគ្នាទៀតអញ្ចឹងនាងធ្វើការសម្រេចចិត្តទៅតើនាងចង់នៅជាមួយខ្ញុំឬមួយក៏អត់គ្រាន់តែលើសំណួរនឹងភ្លាមចិត្តរបស់ស៊ីឈីណាស្ទើរតែប្រេះទៅហើយនាងពិតជាពិបាកសម្រេចចិត្តខ្លាំងណាស់នាងអត់ដឹងថាគួរឆ្លើយយ៉ាងណាចំពោះសុងយាននោះទេព្រោះតែនាងគ្មានភាពក្លាហានដើម្បីតស៊ូនៅក្នុងរឿងនេះឡើយចំណែកសុងយានវិញណានៅពេលដែលឃើញស៊ីឈីនស្ងាត់មកដូចនេះគេក៏ដឹងច្បាស់ថាស៊ីឈីនណានាងមិនអាចប្រឆាំងជាមួយនឹងគ្រួសាររបស់នាងនោះទេអញ្ចឹងគេក៏គ្មានអ្វីទៅសោកស្ដាយទៀតដែរគេមានតែដោះលែងឲ្យនាងមានសុភមង្គលទៅចោលក្រោយពីគិតរួចហើយសុងយានក៏បិទភ្លើងបបឲ្យស៊ីឈីនរួចគេក៏ដាច់ចេញតែម្ដងទៅនៅពេលសុងយានចេញផុតទឹកភ្នែករបស់ស៊ីឈីនណាក៏ស្រក់ចុះមកយ៉ាងខ្លាំងហើយនាងក៏នឹកឃើញអ្វីដែលម៉ាក់របស់នាងធ្លាប់បាននិយាយប្រាប់ថាគាត់មិនចូលចិត្តសុងយាននោះទេគាត់មិនព្រមឲ្យនាងនៅជាមួយសុងយានជាដាច់ខាតបើសិនជានាងជ្រើសរើសយកសុងយានគាត់នឹងបញ្ជូននាងចេញពីផ្ទះជាមិនខានគាត់ក៏បានឲ្យនាងជ្រើសរើសរវាងគ្រួសារនិងស្នេហាតែនាងសម្រាប់ចិត្តយកខាងណាទីបំផុតស៊ីឈីននាងក៏នៅតែជ្រើសរើសយកគ្រួសារដដែលក្រោយពីនឹកឃើញរឿងនឹងហើយនោះស៊ីឈីនពិតជាឈឺចាប់ខ្លាំងណាស់ចិត្តមួយស្រឡាញ់សុងយានចិត្តមួយទៀតមិនអាចបំភ្លេចកូនប៉ាម៉ាក់នោះឡើយពេលនេះលើស្មារបស់នាងកំពុងតែមានអំរែកផងដែរក្រោយមកស៊ីឈីននាងក៏បានដួសបបរយកមកញ៉ាំតែនាងញ៉ាំបបរលាយទឹកភ្នែកតែប៉ុណ្ណោះមិនចាំបាច់ដាក់អំបិលក៏បបរមានរសជាតិប្រៃស្រាប់ទៅហើយព្រោះតែទឹកភ្នែករបស់នាងក៏កំពុងតែស្រក់អត់ឈប់សោះអេដមីនគាត់ថាពីមួយភាគទៅមួយភាគកាន់តែកំសត់ទៅកំសត់ទៅមកយេធ្លាប់សម្ដែងរឿង High Dan Love ឡើងភិញភិញដល់ពេលមកសម្ដែងរឿងនេះហ่าអាហេមហាហ្មងឯងចូលមកសាច់រឿងរបស់យើងវិញមួយសន្ទុះក្រោយយានឈិនគេក៏បានមកទទួលស៊ីឈីនទៅកន្លែងធ្វើការព្រោះគេបារម្ភពីនាងអីចឹងណាពេលនៅតាមផ្លូវស៊ីឈីនក៏ប្រាប់ទៅកាន់យានឈិនថាកាលពីម្សិលមិញបងមិនចាំបាច់បញ្ជូនខ្ញុំទៅផ្ទះក៏បានដែរទោះបងមិនរំលឹកខ្ញុំក៏ខ្ញុំមិនហ៊ានប្រឆាំងនោះដែរបងកំពុងតែខ្លាចមែនទេឬមួយក៏បងគិតថាពេលដែលខ្ញុំធំហើយខ្ញុំអាចដោះស្លាប់ដោយខ្លួនឯងមែនខ្ញុំមិនមែនបោះបង់គ្រប់យ៉ាងដើម្បីតែរឿងនឹងនោះទេបងមានដឹងអត់តើគ្រូបង្រៀនសាតើគេបង្រៀនសត្វបែបណាខ្លះគេបង្អត់អាហារវាគេវាយវាគេចាក់សោវាទុកនៅក្នុងទ្រុងនៅពេលដែលសត្វនឹងធំឡើងវាពិតជាចេះស្ដាប់ម្ចាស់របស់វាខ្លាំងណាស់វាមិនហ៊ានប្រឆាំងជាមួយនឹងម្ចាស់របស់វានោះទេមនុស្សគ្រប់គ្នាបាននិយាយថាគាត់មិនល្អស័ក្តិសមនឹងខ្ញុំតែខ្ញុំគិតថាខ្ញុំទៅវិញទេដែលមិនល្អសម្រាប់គាត់នោះពេលដែលខ្ញុំនៅជាមួយគាត់ខ្ញុំមានអារម្មណ៍ថាដូចជាធ្វើបាបគាត់ខ្លាំងណាស់រាល់ថ្ងៃហ្នឹងខ្ញុំជាមនុស្សលោភលន់ណាស់មែនទេខ្ញុំចង់បានគ្រួសារមួយនេះហើយខ្ញុំក៏ចង់បានសុងយានដូចគ្នាតែខ្ញុំមិនអាចធ្វើបាននោះទេមនុស្សដូចជាខ្ញុំមកគ្មានភាពក្លាហាននៅក្នុងសេចក្តីស្នេហាមិនហ៊ានប្រឈមមុខនឹងឧបសគ្គដែលកើតឡើងសូម្បីតែសត្វស្រឡាញ់មនុស្សម្នាក់ក៏ខ្ញុំគ្មាននោះដែរដល់ពេលលើប្អូនស្រីនិយាយចឹងក្នុងចិត្តរបស់យានឈិនពិតជាឈឺចាប់ខ្លាំងមែនតើມັນយូរប៉ុន្មានពួកគេទាំងពីរក៏មកដល់មន្ទីរពេទ្យមុននឹងស៊ីឈីនចុះពីលើឡានយានឈិនក៏បបួលនាងទៅរស់នៅក្រៅប្រទេសມັນចាំបាច់ត្រឡប់មកវិញនោះឡើយប៉ុន្តែស៊ីឈីននាងមិនតបតអីទេនាងក៏សុំលាយានឈិនចូលទៅធ្វើការតែម្ដងទៅរូបភាពក៏បានកាត់ទៅមើលម៉ាក់របស់ស៊ីឈីនវិញគាត់ក៏ប
ុងតែជិះឡានកំសាន្តជុំវិញទីធ្លាវៃកូនគោជាមួយនឹងសាស្ត្រាចារ្យលីវគាត់ក៏បានសួរនាំសាស្ត្រាចារ្យលីវពីស៊ីឈិនផងដែរតើនៅក្នុងមន្ទីរពេទ្យដែរមានគេស្លាញ់ចូលចិត្តនាងច្រើនអត់សាស្ត្រាចារ្យលីវក៏ប្រាប់ថាអ្នកស្រីកុំបារម្ភអីគ្មាននរណាម្នាក់ហ៊ានស្អប់នាងនោះទេព្រោះអីស៊ីឈិនណានាងជាមនុស្សមានសមត្ថភាពខ្លាំងណាស់នៅពេលលើអញ្ចឹងម៉ាក់របស់ស៊ីឈិនពិតជាសប្បាយចិត្តមែនតើហើយគាត់ក៏បានឲ្យសាស្ត្រាចារ្យលីវនឹងជួយមើលថែស៊ីឈិនឲ្យគាត់ផងត្រឡប់ទៅមើលស៊ីឈិនវិញនាងបានរត់មកសួរសាស្ត្រាចារ្យស៊ីពីរឿងដែលនាងមិនជាប់ការសម្ភាសខ្លាំងជាវេជ្ជបណ្ឌិតដែលនាងបានសួរថាហេតុអីបានជាខ្ញុំមិនជាប់ការសម្ភាសអញ្ចឹងសាស្ត្រាចារ្យស៊ីក៏ប្រាប់ថាខ្ញុំមិនត្រូវការខ្សែនោះទេនាងទៅប្រាប់សាស្ត្រាចារ្យលីវវិញទៅកុំឲ្យគេមកអែបអបខ្ញុំទៀតខ្ញុំត្រូវការមនុស្សដែលមានសមត្ថភាពនិងស្រឡាញ់ការងារពិតប្រាកដខ្ញុំមិនត្រូវការអែបអបនឹងស៊ីខ្សែនោះទេនិយាយរួចគាត់ក៏ដើរចេញតែម្ដងទៅប៉ុន្តែទោះបីជាសាស្ត្រាចារ្យស៊ីនិយាយយ៉ាងណាក៏ដោយក៏ស៊ីឈិននាងមិនរំលាយនោះឡើយនាងនៅតែព្យាយាមឲ្យសាស្ត្រាចារ្យស៊ីនឹងទទួលនាងដដែលនឹងនាងក៏មកដាក់ពាក្យសម្ភាសម្ដងទៀតហើយឲ្យគ្រប់គ្នានឹងសាស្ត្រាចារ្យស៊ីមើលពីសមត្ថភាពពិតរបស់នាងនាងគ្មានអាងខ្សែគ្មានអាងអ្វីទាំងអស់នាងពិតជាស្រឡាញ់ការងារនេះពិតមែននៅពេលលើអញ្ចឹងសាស្ត្រាចារ្យស៊ីក៏សួរស៊ីឈិនមួយសំណួរថាអញ្ចឹងនាងប្រាប់ខ្ញុំមកហេតុអីបានជានាងចង់ក្លាយជាវេជ្ជបណ្ឌិតតែតែស៊ីឈិនណានាងក៏និយាយពាក្យពិតថាមកពីខ្ញុំមិនចង់បាត់បង់ការងាររបស់ខ្ញុំនោះទេសម្ដីមួយឃ្លាហ្នឹងគឺស៊ីឈិនចង់មានន័យថាបើសិនជានាងមិនអាចក្លាយជាវេជ្ជបណ្ឌិតទេនោះច្បាស់ជាម៉ាក់របស់នាងនឹងឲ្យនាងឈប់ធ្វើការជាគ្រូពេទ្យជាមិនខានព្រោះគាត់ក៏កំពុងតែមិនពេញចិត្តផងដូច្នេះតើស៊ីឈិនចង់ក្លាយជាវេជ្ជបណ្ឌិតជំនាញមួយរូបដើម្បីអាចបន្តការងាររបស់នាងអីចឹងណាហើយណាមួយនាងក៏អាចរកលុយបានតែខ្លួនឯងអីចឹងទៅដោយមិនចាំបាច់ពឹងពាក់ទៅលើគ្រួសារទៀតនោះទេលុះក្រោយពេលដែលចប់ការសម្ភាសទីបំផុតស៊ីឈិននាងក៏ត្រូវបានសាស្ត្រាចារ្យស៊ីព្រមឲ្យនាងជាប់ការសម្ភាសផងដែរពេលដែលនាងត្រឡប់មកវិញអ្នកគ្រូពេទ្យយ៉ាងស៊ឺជាក៏បានរាក់ទាក់ទៅកាន់នាងព្រោះអីពេលនេះពួកគេទាំងពីរត្រូវធ្វើការជាមួយគ្នាហើយប៉ុន្តែស៊ីឈិននាងមិនចាប់ដៃរបស់យ៉ាងស៊ឺជានោះទេដែលធ្វើឲ្យយ៉ាងស៊ឺជាមិនពេញចិត្តជាមួយនឹងកាយវិការរបស់ស៊ីឈិនសោះនាងក៏រំលឹកទៅកាន់ស៊ីឈិនថាពេលដែលនាងធ្វើការជាមួយនឹងប្រធានរបស់យើងយូរយូរទៅនាងនឹងដឹងថាគាត់ជាមនុស្សតឹងរឹងបែបណាខ្លះនាងច្បាស់ជារងទុកជាមិនខានស៊ីឈិនក៏ដាក់ទៅវិញថាភាពតឹងរឹងគឺជារឿងល្អបំផុតវាមិនធ្វើឲ្យខ្ញុំឈឺចាប់នោះទេនិយាយរួចនាងក៏ដើរចេញតែម្ដងទៅកាត់ទៅមើលខាងអង្គភាពពន្លត់អគ្គិភ័យវិញម្ដងនៅថ្ងៃនេះក៏មានគ្រូបង្វឹកថ្មីបានចូលមកធ្វើការថ្ងៃដំបូងផងដែរសងយាននឹងគ្នារបស់គេទាំងអស់កំពុងតែដងចាំអ្នកគ្រប់គ្រងថ្មីមកដល់មិនយូរប៉ុន្មានឡានមួយគ្រឿងក៏បានឈប់មុខអង្គភាពហើយអ្នកដែលចុះពីឡានហ្នឹងគឺជាចាងអ៊ីនឹងឯងជាហេតុធ្វើឲ្យសងយាននឹងគ្រប់គ្នាពិតជាមានការភ្ញាក់ផ្អើលខ្លាំងមែនទែនចាងអ៊ីបានធ្វើការស្វាគមន៍ទៅកាន់សងយាននឹងគ្រប់គ្នារួចក៏ប្រាប់ថាគេនឹងឯងគឺជាគ្រូថ្មីនោះក្រានតែលើចាំភ្លាមសងយានក៏អស់អីនិយាយហ្មងគេក៏ឲ្យកូនចៅរបស់គេនឹងរៀបចំជួយជញ្ជូនឥវ៉ាន់ចាងអ៊ីចោចំណាយគេវិញក៏មិនយ៉ាវ័យច្រើននោះដែរគេក៏ដើរទៅដាក់ចំណីឆ្កែតែម្ដងទៅបន្ទាប់ពីជញ្ជូនឥវ៉ាន់រួចហើយគ្រប់គ្នាក៏នាំចាងអ៊ីដើរមើលជុំវិញបរិវេណអង្គភាពនិងណែនាំគេពីកន្លែងផ្សេងផ្សេងអីចឹងទៅក្រោយពីមើលរួចហើយចាងអ៊ីក៏បានចូលមកបន្ទប់ស្នាក់នៅដើម្បីមកជួបជាមួយនឹងសុងយានគេបានប្រាប់សុងយានថាគេដើរមើលជុំវិញនឹងអស់ហើយគេពិតជាចូលចិត្តទីនេះខ្លាំងណាស់តែគេមានសំណួរមួយចង់សួរសុងយានប៉ុន្តែសុងយានបែរជាដេញឲ្យចាងអ៊ីនឹងទៅដេកទៅទាំងតែម៉ោងហ្នឹងទៅតែដប់យប់តែប៉ុណ្ណោះចាងអ៊ីបានប្រាប់ថាខ្ញុំអត់តាន់ងងុយនោះទេជារៀងរាល់ថ្ងៃខ្ញុំចូលគេងយប់យប់ជ្រៅណាពេលលើអញ្ចឹងសុងយានក៏មិនយល់អ្វីជាមួយនឹងចាងអ៊ីទេគេក៏ប្រាប់ចាងអ៊ីថាគេទៅត្រួតពិនិត្យមើលជុំវិញអង្គភាពបន្តិចនិយាយរួចគេក៏ដើរទៅវិញតែម្ដងដោយមិនខ្វល់ពីចាងអ៊ីសុំទៅជាមួយឡើយតែឃើញសុងយានមិនឲ្យទៅអញ្ចឹងចាងអ៊ីក៏រៀបចំកន្លែងគេងមកទៅតែគេក៏បានលើក្តារអុកឆក់របស់សុងយាននឹងយកទៅទុកនៅកន្លែងផ្សេងផងដែរចំណែកសុងយានវិញគេកំពុងតែដើរយ៉ាងស្ងៀមស្ងាត់តែម្នាក់ឯងដើរមិនដើរគេក៏នឹកដល់សួរជីន
ជាបណ្ដាគេប៉ាត់ជាឡោះឡៃសួរជិនខ្លាំងមែនតែនធ្លាប់តែដើរមើលអង្គភាព2អ្នកជារៀងរាល់យប់តែឥឡូវនេះហាក់បែរជាមកដើរម្នាក់ឯងទៅវិញព្រោះបីជាពេលនេះមានអ្នកថ្មីមកចំនួនកន្លែងរបស់សួរជិនក៏ដែរក៏មិនអាចធ្វើឲ្យសងយានណាបំភ្លេចមិត្តចាស់របស់គេបានងាយៗនោះដែរតែមកសាច់រឿងរបស់យើងក៏ស្លេះនៅត្រឹមនេះទាំងម្សិលជាចង់ដឹងថាតើនឹងមានរឿងអ្វីកើតឡើងជាបន្តទៀតនោះកុំភ្លេចតាមដានទស្សនាជាមួយអេដមីននៅភាគក្រោយជាបន្តទៀតណាសូមអរគុណសូមជម្រាបលាបាយបាយLet me tell you the story. Ganzberg, a real German premium beer. Bizarre, no, you can't do it.